បើកាលពីដើមឡើយយើងជាអ្នកកាន់លទ្ធិនៃពុទ្ធសាសនា កណាព្រះអង្គ ការដែលជឿកម្មនិងជឿផល កណា ជឿនៅក្នុងការវិចារណញាណសម្បញ្ញៈ កណាព្រះអង្គ ការយល់ដឹងនិងយល់ខុសការយល់ត្រូវហើយរឿងអរូបីដែលយើងជាអ្នកកាន់លទ្ធិពុទ្ធសាសនាផងព្រហ្មញ្ញសាសនានេះផងគឺមានរូបអរូបីរូបដែលវិញ្ញាណខ្មៅនិងមានថាឲ្យនិយាយឲ្យចំគឺថាមានគេហៅថាក្មេងថាខ្មោចខ្មោចនេះមានពិតប្រាកដមែន កណាព្រះអង្គ បើបានន័យថាមកជាប់រឿងពិតកាលពីនៅបច្ចុប្បន្នអាយុ19 កណា បើ ព្រះអង្គ កាលនៅពីសាមណេរធ្លាប់ជួបរឿងពិតគឺមានបុគ្គលម្នាក់នៅក្នុងវ័យ30ឆ្នាំទៅ40ឆ្នាំ អូកណា បើហើយគាត់បានអនិច្ចកម្មលះលោកនេះទៅកាន់ប្រលោកខាងមុខ កណាព្រះអង្គ ហើយការដែលគាត់អនិច្ចកម្មទៅនោះគឺគាត់ស្លាប់ដោយម្នាក់ឯងដោយក្រុមគ្រួសារអត់បានដឹងទេ កណា ដោយ ព្រះអង្គ ថាព្រលឹមឡើងអញ្ចឹងគ្រួសារទៅច្រានទៅអង្គើអញ្ចឹងទៅបានដឹងថាគាត់ស្លាប់ កណា បុរាណគេឲ្យឈ្មោះថាគេហៅថាស្លាប់តៃហោងអត់មានអាចារ្យឲ្យធម៌ឲ្យអាអញ្ចឹងណា កណាព្រះអង្គ នឹងការដែលស្លាប់អញ្ចឹងហើយក្រុមគ្រួសារហ្នឹងក៏គេធ្វើបន់ធ្វើអីតាមប្រពៃណីនៃពុទ្ធសាសនាហ្នឹងបញ្ចុះសពបញ្ចុះអីរួចអញ្ចឹងស្រាប់ទៅ កណាព្រះអង្គ ហើយបុរាណយើងឲ្យតែមានបុគ្គលស្លាប់តែងតែមានផុសភាដូចជាប្រឡងហើយយើងថាទោះប្រឡងដាក់ប្រឡងទៅតាមវិញ្ញាណក្ខន្ធអ្នកបុគ្គលដែលស្លាប់ហ្នឹងទៅ កណាព្រះអង្គ ហើយដល់ពេលអញ្ចឹងក៏យកប្រឡងហ្នឹងគេទោះលោកទោះប្រឡងទោះអីអញ្ចឹងមកយើងយកមកវត្ត កណា ដល់យកមកវត្តគឺលោកជំនាន់គេហៅថាជំនាន់នោះគឺយកប្រឡងមកហើយមិនទាន់ហែកយកប្រឡោះប្រឡងហ្នឹងទៅប្រើប្រាស់ជារបស់ថាសាធារណៈនៅឡើយទេ កណាព្រះអង្គ យើងយកមកដាក់នៅមុខបលាំងព្រះហ្នឹង7ថ្ងៃគឺអុចអុចអុចទៀនដែលទៀនប្រឡងអាហៅថាឆ្កៀងប្រឡងព្រេងហ្នឹងណា កណាព្រះអង្គ អុច7យប់7ថ្ងៃដល់កំណត់ថ្ងៃទី7ណាគឺវិញ្ញាណមនុស្សបុគ្គលដែលស្លាប់ហ្នឹង កណាព្រះអង្គ កាលនោះអាត្មាម៉ោងទៅ5ទៅ6គេហៅថាមកប្រលប់ហ្នឹងណា កណា ចុះស្រងទឹកស្រាប់ទៅលឺដូចមានមនុស្សហែកប្រឡងខ្វាក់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 ដល់ពេលអញ្ចឹងមកគោឡើងទៅតាមកម្មយថាកាលនោះនៅគាត់ឈើខ្ពស់ណា កណាព្រះអង្គ ក៏ឡើងទៅដល់ស្រាប់តែមើលទៅមើលបលាំងព្រះឃើញវិញ្ញាណរបស់មនុស្សបុគ្គលដែលស្លាប់ហ្នឹងអង្គុយហែកប្រឡងខ្វាក់ខ្វាក់ខ្វាក់អញ្ចឹង អូ បើមកក៏ខ្លាចទៅក៏រត់ទៅក៏រត់លោកចុះទៅលើកត់ហ្នឹងទៅក៏ស្រែកហៅគ្នាឲ្យមកជួយមើលអីទៅក៏អត់ឃើញវិញ្ញាណហ្នឹងវិញទៅ កណាព្រះអង្គ ហើយក៏នាំគ្នាថាកើតទេកាលនោះប្រសពមកហ្នឹងលោកទៅសំណាក់ធរនៅខាងព្រៃវែងហ៎ កណាព្រះអង្គ អញ្ចឹងនៅក្នុងវត្តហ្នឹងគឺមានតែភិក្ខុសាមណេរអញ្ចឹងអត់មានគ្រូចៅតកានៅឯលោកទៅសំណាក់ធរហ្នឹងទៅ កណា ហើយក៏នាំគ្នាក៏ធ្វើការទេបើខ្មោចស្លាប់តៃហោងអញ្ចឹងវិញ្ញាណវាកាចអញ្ចឹងក៏ហែកប្រឡងហែកអីហ្នឹងទៅដាក់ខ្នើយដាក់ខ្នើយភួយដាក់ភួយកទេដល់កទេអញ្ចឹងអង្គក៏យើងយកទៅដាក់ក្នុងធុងជំនាន់នោះយើងដាក់អង្គហ្នឹងយើងយកទៅដាក់ក្នុងធុងសម្រាប់ដាំចង្ហាន់ព្រោះមានការខ្វះខ្វាត់លោកប៊ូពុះជំនាន់នោះណា កណាព្រះអង្គ ក៏យកទៅស្រាប់តែយាយព្រលឹមឡើងនោះគាត់វាឡងយាយទៀតយាយ អូ គាត់ទៅដួសអង្គហ្នឹងយកមកដាក់ឆ្អេដាក់ចានដៃអីយកទៅដាំចង្ហាន់បបរឲ្យលោកឆាន់អញ្ចឹង អូ វិញ្ញាណខ្មៅហ្នឹងវាទៅឡងយាយហ្នឹងទៅទាញចានដៃពីយាយហ្នឹងថានេះអង្គខ្ញុំទេអង្គខ្ញុំទេឲ្យមកខ្ញុំវិញយាយហ្នឹងគាត់ខ្លាចទៅពុកអង្គពុកអូស្រែកហៅលោកទៅគោផ្អើលឆាវឡោទៅថ្ងៃហ្នឹងអត់បានឆានចង្ហាន់មួយថ្ងៃទៅដោយសារខ្មោចវិញ្ញាណខ្មៅហ្នឹងឡងទៅ អូកណាព្រះអង្គកណាកាត់ព្រះអង្គតិចអញ្ចឹងបងប្អូនកន្លែងនេះគឺមានន័យថាប្រឡងដែលបានសែនឲ្យគាត់ហ្នឹងគាត់អត់បានទទួលទេ ណា ហើយយាយក៏គាត់ធម្មតាតែសែនហើយគាត់ថាបានដល់ហើយអញ្ចឹង ណា គាត់ក៏ស្រាយយកអង្គហ្នឹងទៅដាំជាបបរជាបាយអីដើម្បីសម្រាប់ជាចង្ហាន់របស់ព្រះសង្ឃ បើ តែដល់ពេលហ្នឹងស្រាប់តែ វិញ្ញាណហ្នឹង វិញ្ញាណហ្នឹងមក មកទៅដើមកូនយកវិញថាបះគាត់ណា ថារបស់គាត់ទេគាត់ទាវិញ ណា ហើយយាយគាត់ឆ្នះណាព្រះអង្គ យាយគាត់ចូលចំណាស់ខ្ទង់5ជាងឯកានោះបើ កណាព្រះអង្គ ចង់ភៅហ្នឹង ហើយគាត់ក៏រត់ទៅព្រះអង្គ គាត់រត់ស្រែកហៅលោកអីទៅណា អូយបងប្អូនហ្នឹងគឺសប្បាយមែនទែនមកទាវិញស្រស់ស្រស់ចឹងមក បើទាស្រស់ស្រស់ កណាព្រះអង្គ វិញ្ញាណខ្មៅអញ្ចឹងបានថាមនុស្សដែលស្លាប់ទៅរបៀបម៉េចគឺព្រលឹងនោះគឺមកយ៉ាង កណាព្រះ ស្លាប់ស្លៀកអីពាក់អីគឺមកយ៉ាងហើយ កណា តើហើយមនុស្សដែលស្លាប់នៅតៃហោងដូចថាធ្លាប់ថាចិត្តតែថាមច្ឆរិយៈចិត្តកំណាញ់ណា កណាព្រះអង្គ វាមានរឿងដោយការមកទៅទេសនាមួយចឹង កណា មកទៅទេសនាដើរដើមភូមិប៉ុន្តែប៉ុន្តែគាត់ថាជំនាន់នោះឆ្នាំ1997 កណា វាមិនទាន់ដបោភ្លើងទេនៅប្រើឆ្កៀងឬក៏ពិលអា3ណាត់យើងណា គៀងព្រេងកាតអី ពេល បង កាត់ កណា បានសងអីយើងដើរដល់ពេលមកទៅទេសនាដើរបដោយភូមិអញ្ចឹងណាជារឿងពិតណាមិនរឿងថោកុហកអីផ្សាយនិច្ចកម្មអីទេ កណាព្រះអង្គ រឿងពិតនិយាយពីតាហ្នឹងគាត់ស្លាប់ហើយគាត់អត់មានកូនចៅទេប៉ុន្តែអ្នកចិត្តខាងអីហ្នឹងទៅចូលដីគាត់ហ្នឹងគាត់ យកកបិតយកបថៅដេញកាប់ហើយគាត់ខ្លាចយើងលួចអីក្មេងៗ កណា លួច កណា យកអីគាត់ កណាកណា ដល់ពេលគាត់ស្លាប់គាត់ស្លាប់តែឯងគ្មានអ្នកណាញាតិសពណាគេដឹង កណា គាត់ស្លាប់តែឯងទ្រូត្រាតែធំក្លិនខ្មោចរុយរោមឡើងល្ងឹតហើយបានអ្នកស្រុកអ្នកភូមិគេដឹង អូ បើដល់ពេលអញ្ចឹងក៏រៀបចំធ្វើបន់ធ្វើអីបញ្ចុះដាក់ក្តារដាក់បញ្ចុះគាត់រួចអញ្ចឹងទៅប៉ុន្តែអាវិញ្ញាណហ្នឹងគាត់នៅតែអាល័យរបស់គាត់ កណា គាត់ទៅណាកាលនោះមេឃភ្លៀងមកដើរកាលនោះវាផ្លូវហៅថាផ្លូវអាទិសដានគោណា កណាបង យើងដើរមកអញ្ចឹងដើរមកដល់កន្លែងមុខផ្ទះគាត់រួចឥឡូវជិះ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 ស្រាប់តែយើងក៏លេចចោលភ្នែកទៅយើងឃើញថាមនុស្សហ្នឹងវាផ្អែកនឹងដើមដូង កណាបង ផ្អែកដើមដូងណាយើងមើលទៅឃើញថាមនុស្សផ្អែកដើមដូង ស្ទង់ស្ទង់បងហ៎ ស្ទង់ស្ទង់ដល់ពេលឃើញទៅស្ទូអញ្ចឹងមកយើងក៏ដើរចូលទៅមើលយើងដើរចូលមើលយើងស្មានថាចោលឬក៏ក្មេងណាគេពួនចាំលួចបេះផ្លែដូងផ្លែអីណា កណាបង អាត្មាក៏ដាក់ថងយាមពាក់អង្គអញ្ចឹងខោញដើរប្រខាច់ស្បែកជើងបន្ទាត់វាប្រឡាក់ កណាបងកណា ក៏ដើរលូនចូលទៅក៏ដើរចូលទៅសួរចេះសួរមណាគេហ្នឹងមណាគេហ្នឹងដល់ពេលយើងមើលទៅលើឃើញមុខប៉ុន្តែមើលមកក្រោមអត់មានជើង អត់មានជើង ក៏ស្ទូណាសូផ្អែកដើមដូងអញ្ចឹងបានយើងនឹកថាអូអានេះអាសមានកាយក ណា បើតែហៅថាវិញ្ញាណដែលមានវិញ្ញាណអត់មានរូប កណា យើងខ្មោចដែលវាឡងធ្វើឡងយើងវាចេញរូបរាងមកគឺយើងមើលទៅអត់មានជឿមកណាថោមែនក ណាបង ដល់ពេលហ្នឹងយើងក៏ថាអូខ្មោចគេក៏មិនចង់ជួបយើងយើងក៏មិនចង់ជួបគេដែរ កណា ពោះអាត្មាដើរថយក្រោយដើរដើរថយក្រោយអញ្ចឹងទៅមកដាក់មេផាយរត់លឿនទៅ អូពេលនោះពេលនោះព្រះអង្គបួសជាព្រះសង្ឃហើយ ជាប្រសងហើយ ព្រះសង្ឃហើយបងបច្ចុប្បន្នបានព្រះសង្ឃ កាលនោះយើងមកបច្ចុប្បន្នក្នុងអាយុ28ហើយ អូកណា បាទ28ហើយយើងប្រពេញផឹករួចហើយ កណា បើរឿងដែលដំបូងមិញនេះគឺនៅអាយុ19ឡើយទេ កណាចុះព្រះអង្គពីរដងហើយ19 28 28 ឃើញម្ដងទៀត ហើយដល់ពេលមកអាយុ30អឺនៅក្នុងឆ្នាំ2000ឆ្នាំរោងណា កណាព្រះអង្គ ជួបមួយរឿងទៀត មួយរឿងទៀតកណា បើមួយរឿងទៀតដែលថាក្មេងហ្នឹងវានៅអាយុ18 19ទេ កណា កាលនោះវាចិត្តបិណ្ឌភ្ជុំណាការបិណ្ឌកាលអីវាជិះទូកទៅកាត់ស្លឹកចេកកាត់អីបើនៅទឹកធំអញ្ចឹងវាមានស្ពានជាមួយទឹកហូរខ្លាំង កណា វាអុំទូកនៅលើហ្នឹងវាបន្លាយគ្នាអីទៅទឹកអឡោកគួចហ្នឹងវាបុកមកតាមច្រកហ្នឹងវាប៉ះនឹងសសរស្ពានទៅបុកស្លាប់ទៅលុកលងទូកគ្នាណាស្រងបានទឹកវាហូរកញ្ចែងចូលខ្លាំង កណាព្រះអង្គកណា ក៏ស្លាប់ពីរនាក់ហ្នឹងទៅដល់ស្លាប់ពីរនាក់មនុស្សស្រីម្នាក់នេះគេអោបវាមួយយប់មួយថ្ងៃបានវាផុសមកវាជាប់នៅគុំអាស័យណា កណាព្រះអង្គ តែមនុស្សប្រុសម្នាក់ទៀតនោះទៅក្រោយដល់ពេលតំមទៅរកឃើញវាឡើងហើមបែកគ្រាប់ភ្នែកហើមពោះប្រេះអាវឲ្យអស់ មើលពីស្គាល់ហើយ លែងស្គាល់ដល់ពេលអញ្ចឹងយើងគេទៅរកឃើញមកគេតាក់ចងខ្សែបើកកណូតតាក់មកជើងកញ្ញាងឡើងលើចេះដៃភ្នែកហូរឈាមតាមច្រមុះតាមអីហ្នឹង បងប្អូនណា ក៏គ្មានអីដាក់ទេគឺយកកទី កណា ហុំហុំហើយកប់នៅអាកន្លែងជ្រុងលបងវត្តមកហ្នឹងក៏ហុំជ្រុងនឹងហ្នឹងទៅវិញ្ញាណវាហ្នឹងតែថានៅក្មេងណា កណា គេ ព្រះអង្គ ឃើញគេលេងទ្រាំធំបាសបានភ្ជុំហ្នឹងគេអត់តែប្រលប់អញ្ចឹងគេចាក់ធំបាសពីទ្រាំពេញវងហ្នឹងមក អូ តើវិញ្ញាណខ្មោចហ្នឹងគេមើលឃើញឲ្យវានិយាយរួមវាឲ្យគេឃើញមកវត្តមកវងហ្នឹងឃើញវារំទាំងអស់មកដល់ផុតពីដល់ពេលហ្នឹងទៅកាលជំនាន់ហ្នឹងវានៅកៅជាងយើងមើលទូទស្សន៍មើលអីហ្នឹងឆ្នាំ2000ហ្នឹងហើយយើងមើលទូទស្សន៍មើលអីលោកនេនលោកផឹកអីកាលហ្នឹងទូទស្សន៍ទស្សន៍សខ្មៅណា កណាព្រះអង្គ យើងមើលអញ្ចឹងវាល្ងាវាធ្វើស្អីហឺហឺហឺតែមកឲ្យទៅមើលក្រោមនេះឃើញវាអង្គុយតោងអាទិសយូរចេះវាងាយវាធ្លាប់ជក់ប្រហើយអញ្ចឹងវាឃ្លានប្រហើយវាស្រែកសុំប្រហើយធ្វើងឺហឺហឺឲ្យប្រហើយមកលោកនេនលោកថឹកអីក្មេងនេះខ្លាចរួញអស់ហើយមានតាមកអត់ខ្លាចមកក៏កាលនោះអុចប្រហើយទៅអុចប្រហើយកាលនោះប្រហើយមានអាប្រហើយរូបរំដោះរូបអង្សាចឹង កណាព្រះអង្គ ក៏អុចបោះឲ្យវាមួយអញ្ចឹងទៅវាគប់បាត់មុលខ្យល់មុលខ្ញាល់អញ្ចឹងទៅក៏បាត់វិញ្ញាណនឹងទៅឲ្យប្រហើយជក់ទៅក៏បាត់ទៅនឹងទៅ អូបងប្អូន ណា មករងទងបាសហើយមកឈៀតសុំបរិយទៀត សុំបរិយល្ងាវាល្ងាលងទឹកល្ងា កណាព្រះអង្គ ដល់បរិយ ប៉ុន្តែព្រះអង្គឃើញមកឃើញជាមិនព្រះអង្គរូបរាងស្អាតបាត មកឃើញមើលជាស្អាតបាតទេឃើញទៅជារាងរបស់គាត់ស្អាតបាតយ៉ាងអត់មានមកធ្វើកញ្ញងងាងអីណាណីទេ កណា បាទ ក៏ចុះសាមណេរផ្សេងផ្សេងហើយក៏អ្នកដែលជាប្រសក់អីឃើញដែរព្រះអង្គ ឃើញតែដូចគ្នា ឃើញសសចឹងហ្មង ឃើញស្រស់ដូចគ្នាវាឲ្យមើលមកវាមានជួនកាលដើរ10នាក់វាឡងតែម្នាក់ហ្នឹងវាឲ្យឃើញតែម្នាក់ហ្នឹងទេ កណាព្រះអង្គ ប៉ុន្តែខ្លះវាឲ្យយើងដូចថាឲ្យយើងឃើញវងមើលវាឃើញទាំងអស់មក កណា បាទហើយថាវាឡងមានហៅថាខ្មោចខ្មោចចិត្តអូអាខ្មោចចិត្តអូខ្មោចអត់ធ្វើបាបយើងហ្នឹងវាឲ្យយើងឃើញទាំងអស់បាទខ្មោចដែលឡងកំពុងធ្វើបាបគ្នានេះយើងវិញ្ញាណខ្មៅរបស់វាហ្នឹងវាឲ្យយើងឃើញតែម្នាក់យើងប្រឡាចអត់និយាយរួមវាប្រឡាចយើងតោះតែឲ្យយើងខ្លាចយើងបាក់ស្បាតអីយ៉ាង កណា ណា ព្រះអង្គកណា បាទ បងប្អូនអរគ្នាស្ដាប់រឿងដែលព្រះអង្គលើកឡើងបែបនេះគឺដល់តែ3រឿងណារឿងខ្លីៗតែ3រឿងតាំងពីព្រះអង្គបញ្ជន19ព្រះភាសា28និង30ព្រះភាសាទៀតគឺឃើញ13ដង បាទ ហើយចុងក្រោយនេះគឺឃើញអត់មានឲ្យឃើញថាបន្លាចអីដូចដូចយាយមួយទេលោកយាយឡើងរត់ចោលអត់បានតាមឲ្យលោកហើយមកក្រោយឡើងនេះគឺមកឲ្យរំឲ្យឃើញហ្មងបាទចឹងមកថាឡើយនេះបងប្អូនអត់ជឿបានតែហាមប្រមាថ បាទ បាទប្រមាថបានទេកណាមានសំណួរចង់សួរព្រះអង្គពី3សំណួរពាក់ព័ន្ធទៅនឹងរឿងរបស់ព្រះអង្គលើកឡើងមិញនេះ ព្រះអង្គយល់ថានៅពេលដែលព្រលឹងវិញ្ញាណមនុស្សយើងនៅពេលដែលស្លាប់ទៅទៅជាវិញ្ញាណជាព្រលឹងតាប្រហែលថ្ងៃទៅដឹងថាខ្លួនឯងបានស្លាប់ព្រះអង្គ និយាយឲ្យរួមវិញ្ញាណពពុទ្ធលោកប្រាប់ថា7ថ្ងៃបានដឹងខ្លួនដូចចាស់បុរាណថាថ្ងៃនេះធ្លាប់ខូចដល់ពេលវាដឹងខ្លួនកាយវិញគេហៅថាដូចខ្មោច7ថ្ងៃបានឯងដឹងខ្លួនអញ្ចឹងខ្មោចតែដល់ពេល7ថ្ងៃទៅចាប់ដឹងខ្លួនណាដឹងខ្លួនថាខ្លួនឯងស្លាប់ កណា 7ថ្ងៃគឺដឹងហើយដូចអាប្រឡងមិញអញ្ចឹង កណា ដល់ពេល7ថ្ងៃយើងយកមកដាក់អុជធូបនៅ7ថ្ងៃវាដឹងតែខ្លួនឯងស្លាប់វាមករាប់របស់ថាថាញាតវាអត់ទឹះមានអីខ្លះមានអីខ្លះបាត់ខ្វះអីខ្លះអីខ្លះអញ្ចឹងបានមក កណា វាលិកមាដែលស្លាប់ទៅលិកមាលិខោហ្នឹងបងអង្គុយលើប្រឡងហែកខ្វាក់ខ្វាក់ កណា ហ្នឹងវាមករាប់របស់សំណុកថាបើខ្វះទៅប្រឡងខ្វះដៃកេះខ្វះដៃឈូសឬក៏ខ្វះអីអញ្ចឹងទៅមកប្រាប់ពយោសពវិញ្ញាណពយោសពថាខ្វះនេះខ្វះឆ្នាំងខ្វះចានខ្វះលាអញ្ចឹងទៅ កណាព្រះអង្គ អញ្ចឹងវិញ្ញាណខ្មោចគឺ7ថ្ងៃហ្នឹងដឹងខ្លួនហើយដឹងអ្នកស្លាប់ហ្នឹងទៅ អូចាំមកថានេះបងប្អូនអឺមនុស្សយើងពេលស្លាប់ទៅដល់គម្រប់ខួប7ថ្ងៃដែលគេធ្វើបុណ្យ7ថ្ងៃហ្នឹងបានគាត់ដឹងខ្លួន បានដឹងខ្លួនថាខ្លួនឯង គាត់បាន ស្លាប់ ស្លាប់កណាព្រះអង្គកណាអង្គនៅពេលដែលមនុស្សយើងនៅពេលដែលស្លាប់ហើយវិញ្ញាណទៅណាព្រះអង្គទៅកន្លែងដែលយើងបានស្លាប់ហ្នឹងឬក៏មករកបងប្អូនមានព្រះអង្គ វិញ្ញាណ កណា មនុស្សដែលគេស្លាប់ហើយវាទៅកន្លែងទីតាំងដែលខ្លួនប្រព្រឹត្តសិន កណា បានន័យថាមានពីរស្ថានគឺមួយបានន័យថាវិញ្ញាណរបស់យើងរូបកាយដែលយើងស្លាប់ទៅនេះគេដុតក្តីគេកប់ក្តីប៉ុន្តែអាវិញ្ញាណថ្មីបាតិកៈកំណើតវិញ្ញាណថ្មីនេះគឺទៅចាប់កំណើតថ្មីសិនបានន័យថាទៅអាកន្លែងគេថាឥឡូវឈ្មោះកអ្នកឯងបានធ្វើបន់គេថ្លឹងគេថ្លឹងដូចអញ្ចឹងណា កណាព្រះ អ្នក អង្គ ឯងបានធ្វើបន់នេះបន់នេះអញ្ចឹងអ្នកឯងនៅកន្លែងនេះសម្រាប់អ្នកឯងចេញពីកន្លែងនេះទៅកើតកន្លែងនោះសិនគេមានកន្លែងតឡាខៈគេកាត់ទោសដូចយើងអញ្ចឹងដែរ អូ អ្នកដែលប្រព្រឹត្តបាបកម្មអាក្រក់អ្នកឯងមកកន្លែងនេះដល់ថ្ងៃទីប៉ុណ្ណេះទីប៉ុណ្ណេះបានអ្នកនោះមកទទួលអ្នកឯងយកទៅរងកម្មទុកកន្លែងនោះអញ្ចឹង កណា ទៅ ព្រះអង្គកណា អញ្ចឹងវាមានពីរនេះហើយប៉ុណ្ណឹងមកបានយើងបានន័យថាផុតពី7ថ្ងៃទៅគឺយើងត្រូវទទួលទោសហ่ะគេយកទៅហើយ អូ យកទៅបើ បែរ7ថ្ងៃគឺគេជំនុំជម្រះអស់ហើយ ជំនុំជម្រះអស់ហើយក ណាព្រះអង្គកណា បើអាណាអ្នកណាទៅកើតកន្លែងណាអ្នកណាទៅកើតកន្លែងណាអ្នកណាដែលទៅកើតឋានសួគ៌អ្នកខ្លះអ្នកណាដែលបនល្មមមកកើតជាមនុស្សវិញ កណាព្រះអង្គ យ៉ាងម៉េចអ្នកណាដែលកាប់បាបកម្មច្រើនទៅធ្លាក់នៅរូបប្រេសូលកាយដេរិឆានហ្នឹងទៅតាមឋានៈនុក្រមដោយពពុទ្ធលោកថាមនុស្សយើងបុណ្យនិងបាបរបស់ខ្លួននេះគឺអាស្រ័យទៅលើខ្លួនឯងអ្នកប្រព្រឹត្តអ្នកធ្វើកម្មៈគេប្រែថាអំពើដែលខ្លួនបានធ្វើណា កណាព្រះអង្គ បុគ្គលសាកព្រោះបណ្ដោះនៅពូតារមែងបានទទួលនៅពូនោះហើយក ណាព្រះអង្គកណា កុំថាខ្ញុំមិនណាចង់បានបុណ្យណាឲ្យធូបប៉ុន្តែបុណ្យស្រន់បុណ្យនេះមិនមែនកើតឡើងដោយការឲ្យធូបបុណ្យស្រន់បានបុណ្យទេ កណាព្រះអង្គ ទើបលែងដោយការដែលយើងធ្វើ កណា ការលះបរិច្ចាគទានទើបបានព្រោះយើងចង់អេខ្ញុំចង់បានកើតឋានសួគ៌ក៏អត់ធ្វើទានផងមិនបានបុណ្យពីណាមក កណាព្រះអង្គកណា បាទដល់យើងចង់កើតមកមនុស្សតោះតែយើងធ្វើបុណ្យពូជមនុស្សទើបបានកើតមកមនុស្ស កណាព្រះអង្គកណា បាទហើយយើងអ្នកស្លាប់ហ្នឹងយើងដឹងថាស្លាប់ទៅដឹងថាដឹងតែកើតហើយក ណា ដូចតឹងមហុអាត្មាតឹងមហុ កណា បងអូនឯងស្លាប់ទៅដឹងថាដឹងតែស្លាប់ហ្នឹងដឹងតែកើតហើយប៉ុន្តែយើងមិនដឹងតែកើតទៅលើអី កណា កើតទៅលើឆ្មាក៏មិនដឹងឆ្កែក៏មិនដឹង កណា ទេវតាក៏មិនដឹងមនុស្សក៏មិនដឹងយើងដឹងតែកើត កណា ប៉ុន្តែកើតនឹងដោយអាស្រ័យលើកម្មផលគឺបុណ្យរបស់ខ្លួនឯងបានសាង កណា បាទបាទ ណាអឺព្រះអង្គបកស្រាយមិញកណានៅឃើញដល់រឿងមួយព្រះអង្គកណាចេះតែឆ្ងល់មកទល់នឹងឥឡូវអត់ទាន់មកឆ្ងល់សោះកណាឆ្ងល់ចេះព្រះអង្គអឺហើយសំណួរហ្នឹងធ្លាប់មានប្រិយមិត្តក៏បានខមមិនមកសួរក្នុងកម្មវិធីហ្នឹងច្រើនដងដែរតែកណាអត់ទាន់បានមានចម្លើយឲ្យទេដោយសារថាអត់ច្បាស់អត់ហ៊ានឥឡូវជួបព្រះអង្គកណាសូមសួរព្រះអង្គឲ្យព្រះអង្គជួយបកស្រាយពន្ភ្លឺគីឡូប្រិយមិត្តឲ្យបានទស្សនាហ្នឹងគាត់បានដឹងគាត់បានភ្លឺឡើងវិញកណា បាទ ព្រះអង្គកណាចង់សួរថាអញ្ចេះនៅពេលដែលនៅក្នុងផ្ទះព្រះអង្គឃើញគេរៀបចំមានទី1មានជំនាញផ្ទះទី2មានភូមិទេវតា បាទ ទី3មានមរេងគង្វាទៀត បាទ ទី4មានដល់កងមកហើយខ្លះថែមដល់គ្រូឧបជាគ្រូបជាអីផ្សេងផ្សេង បាទ អញ្ចឹងដល់តែពេលច្រើនអញ្ចឹងទៅព្រះអង្គកណាឆ្ងល់ឆ្ងល់ត្រង់ថារៀបចំយ៉ាងម៉េចឲ្យមានទូនទីអីខ្លះព្រោះមរេងគង្វានៅខាងក្រៅអញ្ចឹងពេលដាក់មរេងគង្វាទៅយើងស្មានទៅថាយើងចិញ្ចឹមក្មេងៗទៀត ក្មេង កណាព្រះអង្គពេលខ្លះក្មេងៗនាំនាំកូនចៅយើងលេងក៏មានដែរ បាទ ដូចកណាធ្លាប់បានឮសូរកាលពីប្រហែលឆ្នាំមុនឮសូរថាក្មេងអាយុ4ឆ្នាំស្រាប់នៅលើចុងថ្នោតព្រះអង្គ ណា ហើយបើកណានេះកណាអាយុប៉ុណ្្នឹងហើយកណាអត់ទាំងឡើងដើមថ្នោតរួចផងណាថាដើមថ្នោតទៅដើមដូងកណាឡើងរួចផង ហ្នឹង ហើយចុះកំងក្មេង4ឆ្នាំឡើងលើចុងថ្នោតដោយសារតែម្ដាយបាត់ក្មេងបាត់កូនកូនវាឲ្យពេលល្ងាចហ្នឹងម្ដាយគាត់ទៅយកគោយកដឹកគោមកផ្ទះវិញដល់អញ្ចឹងទៅនៅថាកូនហ្នឹងគាត់ខុសមាត់ខុសក្រយកដឹងដែរស្រាប់បាត់កូនអត់ឃើញសោះ បាទ ហើយកូនក្មេងអាយុប្រហែលជា4ឆ្នាំ4ឆ្នាំជាងទេហើយរកមិនក៏រកមិនឃើញរកក្នុងភូមិទៅមកទៅមករកតែអត់ឃើញដល់ពេលស្រាប់តែឃើញលីសូគាត់យំនោះលើចុងថ្នោតឡើងខ្ពស់មែនទែន អ ទូសូយំពីលើនឹងមកហើយក៏ថាថាគាត់ឆ្ងល់ថាលីសូដូចមាត់ក្មេងតែមិនដឹងថានៅណាបានមើលចង់ថ្នោតទេព្រោះគាត់ថារឿងអាចទៅរួចមិនអាចក្មេងឡើងចង់ថ្នោតថាទេ បាទ ប៉ុន្តែពេលរោចុះរោឡើងចាំងពិលមកឃើញក្មេងយំឲ្យវាអោបធីងខ្លាំងជាប់ បាទ អត់ចុះវិញទេដល់ចុងទៅក៏ចាស់ចាស់ក៏ដាក់គេហៅចដាដែលឡើងខ្លះគេហៅប្រអោងកណាដាក់បង្អាំងឡើងថ្នោតចុះយកមកវិញ បាទ ហើយកណាចេះឆ្ងល់ថា ហើយក្មេងអាយុប៉ុណ្ណឹងក៏ឡើងតាមថ្នាក់រួចដល់ពេលចុះមកខាងក្រោមទើបចាស់ចាស់ថាឈប់ឲ្យដាក់មរៀងកងវាទៅព្រោះមរៀងកងវាខ្លះក៏លពឹសខូចខ្លះទៅក៏ស្រួល បាទ នាំក្មេងៗហ្នឹងនាំកូនហ្នឹងឡើងទៅលើចុងថ្នោតតែដល់ពេលល្ងាចឡើងផុតម៉ោងផុតអីទៅក៏ផុតចោលគ្នាអស់លីងអញ្ចឹងគ្នានៅលើតែឯង ហ្នឹងហើយ ចុះមករួចអញ្ចឹងបានកណាចង់សួរទូសួរព្រះអង្គថាមានមរៀងកងវាផងមានភូមិទេវតាផងដែលហៅជ័យភូមិហ្នឹងហើយ បាទ មានជំនាញផ្ទះទៀតអញ្ចឹងតើរៀបចំយើងទូនាទីរបស់ជំនាញផ្ទះគាត់ធ្វើអីហើយភូមិទេវតាធ្វើអីមរៀងកងវាធ្វើអីហើយយើងគួរតែរៀបបែបណាព្រះអង្គអាចចែកលេខបានទេព្រះអង្គ បាទ កណា អាហ្នឹងវាជាហៅថាជាអ្នកហៅថាប្រមាញ់ កណាព្រះអង្គ សាសនាផងដែលយើងកាន់ទំនៀមទម្លាប់ពីដូនតាយើងនឹងមក កណាព្រះអង្គ ប៉ុន្តែវាជារឿងពិត កណា มันអាចគេចវេះបាន កណា បានន័យថាជំនាញផ្ទះដូចថាយើងរៀបជំនាញផ្ទះ កណា អញ្ចឹងជំនាញផ្ទះបងអូនចង់សួរថាជំនាញផ្ទះដើរតួនាទីអី កណាព្រះអង្គកណា ជាពាក្យថាជំនាញផ្ទះនេះគឺថែរក្សាយើងដើម្បីឲ្យយើងសំណុកសុខសប្បាយនៅក្នុងឃុំគ្រួសារយើងយើងហៅលុយហៅកាក់មកយើងហូរចូលទៅជាក់ទៅជុំជំនាញផ្ទះគេហៅថាទេវតាជំនាញផ្ទះហ្នឹង កណា គឺដើម្បីថាមានការងារអីខុសឆ្គងអីជំនាញផ្ទះហ្នឹងជួយបញ្យល់សពប្រាប់ថាអឺលោកម្ចាស់ហើយនិយាយមួយយកមួយ កណា ប្រាប់យើងឲ្យយើងដឹងហ្មងជំនាញផ្ទះនេះគឺសំខាន់មនុស្សដែលមានសេរីសួស្តីចេញទៅរកស៊ីខាងក្រៅមកបរិភោគបានហ្នឹងដោយសារយើងមានលុយមានកាក់ទុកផ្ទះបានដោយសារយើងរៀបចំជំនាញផ្ទះទេជំនាញផ្ទះជួយមើលការខុសត្រូវយើងហៅថាផ្លូវល្ងិតណា អ្នកទុកថតសម្បត្តិឲ្យ យើ យើង ងទុកស្បត្តិយើងជួយមិនឲ្យយើងកុហកកាហាយក្តៅកុហកកាហាយហ្នឹងទួនាទីជំនាញផ្ទះថែសារផ្ទះហ្នឹង កណាព្រះ បាទ អង្គ ហើយភូមិទេវតាបានន័យថាភូមិទេវតាគឺបានន័យថាថែរក្សាដីឡូភូមិយើងកុំឲ្យអ្នកនេះមកចូលដាក់នេះចេះឈ្នានេះបាក់គ្រួសារយើងតិចឈឿងចេះតិចរុនចេះតិចជាចេះ កណាព្រះអង្គកណា ហ្នឹងដែលគេហៅថាភូមិទេវតាគឺថែរក្សាដីភូមិយើងឲ្យយើងតិចរកអុយក៏បានចំអុយក៏បានរកស៊ីប្រកបការងារអីចេះតែបានរក្សាគេថាយើងថាអេដីភូមិនេះល្អហ្នឹង កណាព្រះ ហ្នឹង អង្គ ហ្នឹងបុរាណយើងណា កណាព្រះអង្គ បាទហើយពាក្យថាកងម៉ានិងគ្រូបាត់ជាអូឆ្ងល់ចឹងថា កណា កងម៉ាមានន័យថាម៉េចគ្រូបាត់ជាមានន័យថាម៉េច កណាព្រះអង្គ បានន័យថាវាមានពីរគ្រូពាក្យថាគ្រូបាត់ជានេះជាខ្មែរបានន័យថាខ្មែរដូចយើងថាខ្មែរអញ្ចឹងអ្នកកម្មខ្មែរលទ្ធិពុទ្ធសាសនាអញ្ចឹ កណា ងដែរ ព្រះអង្គកណា គឺខ្មែរយើងអត់ចុកខ្សែចិនអីខ្មែរខ្មៅដូចអាត្មានេះ កណា គឺថាគ្រូបាត់ជាដូនតាយើងស្លាប់អញ្ចឹងទៅអឺខុសគ្រូបាត់ជាខាងឪពុកខាងជីតាអញ្ចឹងទៅឲ្យធូបដាក់ជ័យដាក់ផ្លែឈើទៅខ្សែហ្នឹងជាទៅហៅថាឈាមជ័រអញ្ចឹងណា កណាព្រះអង្គកណា ដូចយើងខុសឆ្គងអីហួយកុំម៉ាក៏យ៉ាងដែរអ្នកដែលកាន់ចិនកុំម៉ាគេសែនគេព្រេហ្នឹងក៏ដូចគ្នាព្រោះគេកាន់លទ្ធិគេហៅថាគេខាងខ្សែចិន កណា អញ្ចឹងទៅ ព្រះអង្គកណា គេខ្សែចិនអញ្ចឹងវាដូចតែគ្នាទេបើន័យថាខ្មែរហៅថាគ្រូអត់ជាអញ្ចឹងទៅ កណាព្រះអង្គ ចិនគេហៅថាកុំម៉ាអញ្ចឹងទៅដែលខុសឯងខុសកុំម៉ាតតែសែនជ្រូកខ្វាយជ្រូកអីអញ្ចឹងទៅជាដូចតែគ្នាគេហៅថាព្រមបានជំនឿដូចគ្នា កណា បើ ហៅ ការជា ថាកងម៉ាឬក៏គ្រូបាជា គ្រូអត់ជាបាទ ក៏ចូលដល់មរៀងកងវាព្រះអង្គមានទូ ម នាទីអី រិញទុំវាបានន័យថាដោយយើងហៅថាចិញ្ចឹមវាសពថ្ងៃយើងចេះតែបាយក៏គ្រាប់ចិញ្ចឹមអីនេះដើម្បីឲ្យវាជួយហៅហៅលៀបហៅហៅលៀបដូចថាយើងជួយថារកស៊ីរកអីហ្នឹងជួយឲ្យជួយតាក់ម៉ួយតាក់អីចឹងឲ្យជួយលុកដូរដាច់អីចឹងទៅគេហៅថាមរិញទុំវាជួយហៅម៉ួយ អូកណាជួនកាលកណាឃើញមរៀងកងវាជួនកាលកណាឃើញមានរូបមួយដូចរូបមនុស្សស្រីទេព្រះអង្គបក់អញ្ចឹងកណាឃើញ អាហ្នឹងគេបកឲ្យវាយម៉ួយនេះបកឲ្យបាយ នឹងមានទូនាទីដែរព្រះអង្គ តទូនាទីហៅម៉ួយហៅអីចឹងប៉ុន្តែយើងគេគ្រាន់ថាយើងមនុស្សធម្មតាពុទ្ធជនយើងមិនអាចមើលឃើញនៃអសមានកាយគឺមានវិញ្ញាណអត់រូបហ្នឹងទេ កណាព្រះអង្គ ប៉ុ កណា ន្តែបើគេចេះគេមើលឃើញថាអ្នកទាំងអស់ហ្នឹងគឺនៅជុំវិញខ្លួនយើងប៉ុន្តែយើងមិនមើលឃើញទេព្រោះយើងមិនមានសមន្តចក្ខុដូចពពុទ្ធណា កណាព្រះអង្គ ពពុទ្ធលោកអាចមើលធ្លុះទៅក្រោមប្រមាណយោជទៅលើប្រមាណយោជទៅលិចកើតត្បូងជើងដឹង តែ យើង អាចឲ្យអារម្មណ៍បងអាចអារម្មណ៍យើងដឹងថាពេលដែលនៅក្បែរខ្លួនយើងមានអារម្មណ៍បែបណាអីយ៉ាងអាចទេព្រះអង្គ ពេលដែលយើងអារម្មណ៍អាចដឹងថាគាត់បានដឹងថាពេលដែលមានរបស់អស់ហ្នឹងមកក្បែរយើងអារម្មណ៍របស់យើងគឺទីមួយព្រឺខ្លួនហ្នឹងហើយព្រឺបើ កណាដូចព្រឺព្រឺព្រះ បើ អង្គ ហ្នឹងគឺគេនៅក្បែរយើងហ្នឹងហើយ ព្រះអង្គ បើប៉ុន្តែយើងណាបើយើងមើលមិនឃើញឲ្យអារម្មណ៍ថាយើងដូចតែធ្លាក់ខ្យល់សៀកសៀកមកអញ្ចឹងព្រឺខ្ញាក់ខ្ញាក់ហ្នឹងទៅចាក់ទៅចាក់ហ្នឹងគឺគេដើរក្បែរយើងប៉ុន្តែយើងវាមើលគេមិនឃើញតោះតែគេឲ្យយើងឃើញដូចតែខ្មោចឡងអញ្ចឹងបានឲ្យយើងឃើញបានយើងឃើញ កណាបាច់ឲ្យឃើញទេ ណា អីទេមិនឃើញទេគាត់ស្ដាប់ដាក់បានទេបាច់ឃើញទេ ណាបាច់ឃើញទេ បាច់ឃើញទេស្ដាប់ដាក់បានទេ ជួនកាលឃើញយើងអាចស្លុតឲ្យយើងធ្វើចិត្តបានយើងអាចស្លុតអីចឹង កណាព្រះអង្គអីទេព្រះអង្គឃើញទេព្រះអង្គឃើញហើយកណាមិនបាច់ទេបាច់ឃើញដល់ធ្លាប់ បើអាហ្នឹងវាវាបុរាណយើងថាគេថាចេះអុយឡងហ្នឹងណា កណាព្រះអង្គ ការដែលខ្មោចដូចតែខ្មោចដូងដំបងកាលនោះមកគេថាជំនាន់ខ្លាចថាខ្លាចខ្មោចតតតាមគ្នាអញ្ចឹង កណាព្រះអង្គ គេថារៀនសីមាចាប់ខ្មោចចាប់អីចឹងដល់ពេលរៀនទៅឃើញមែន អូកណាព្រះអង្គ បើរៀនអាសីមាពាត់ខ្មោចចាប់ខ្មោចអញ្ចឹងទៅតែរៀនឃើញឃើញឡងគេថារៀនអីឡងហ្នឹង កណាព្រះអង្គកណានៅតែឆ្ងល់ដដែលថាទេបើសិនជាមានទូនទីរៀងខ្លួនអញ្ចឹងចុះឧទាហរណ៍ថាស្រាប់តែឥឡូវនេះកណានៅក្នុងផ្ទះមានភូមិទេវតាហើយហើយយើងហៅជ័យភូមិនោះព្រះអង្គ បាទ ហើយមានជំនាញផ្ទះទៀត អើហើយមានមរិញគង់វាទៀតមានគ្រូឧបជាឬក៏បាយសីប្រហែលថ្នាក់តាមដែលគ្រូឲ្យរៀបហ្នឹងហើយដល់កណាចេញទៅខាងក្រៅដល់ពេលកណាចេញទៅខាងក្រៅហ្នឹងស្រាប់តែកណាខុសមាត់ខុសកឬក៏ជួនកាលទៅប៉ះពីដោយទៅបាត់ជើងតូចជើងធំអីកន្លែងគេហ្នឹងស្រាប់តែមកតាមមកដល់ផ្ទះចឹងដល់ពេលមកដល់ផ្ទះទៅជួបអ្នកណាមុនបង យើងបើយើងមកតាមមកផ្ទះដល់ផ្ទះអញ្ចឹងវាត្រូវជួបភូមិទេវតានិងមរិញតុងវីហ្នឹងតែភូមិយើងនឹងមុនបានចូលដល់ជំនាញផ្ទះចូលជំនាញផ្ទះដល់ធ្លាយដល់គ្រូអត់ជ័យបាទយើងតតដូចថាវាតតវាប្រក្រាបឬក៏វាដាក់មិនត្រូវជាមួយរបស់យើងនឹងអស់ហើយបានវាអាចចូលមកប៉ះពាល់របស់យើងបាន អូចាំឲ្យថាមកដំបូងជួបនឹងមរិញគង់វាហើយនឹងភូមិទេវតាសិនបើភូមិទេវតាឲ្យចូលបានចូលមកទៀតចូលទៀតហើយមិនបានភូមិទេវតាឲ្យចូលបង ចូលថតបានន័យថាវាមិនតងនេះត្រូវថាណាឈ្មោះនេះទៅនឹងនិយាយមួយយកមួយ ប៉ះពីគេ និយាយមួយយកមួយខ្ញុំទៅតាមឲ្យអ្នកឯងនឹងអ្នកឈ្មោះនឹងមកដាក់នេះដោះស្រាយសាយពេលជាមួយខ្ញុំបានអញ្ចឹងបានងាយនិយាយឲ្យរួមដែលគេថាភូមិទេវតាមរិញគង់វានៅមុខផ្ទះគេហ្នឹងហើយជំនាញផ្ទះគ្រូបាត់ជាយកងម៉ាគេហ្នឹងវានិយាយរួមវាមិនអាចចូលយើងបានទេ កណាបង លើកដែងថាយើងចេញពីកន្លែងប្រភពយើងផ្ទះយើងយើងចេញទៅក្រៅអីចឹង កណាបង ទើបវាអាចឆក់ឱកាសដូចថាឆ្លៀតឱកាសបានម្ដងម្ដងយើងចូលយើងប៉ុន្តែបើនៅខាងនេះលើកលែងថាវាច្បាំងដូចធ្វើសក់សង្គ្រាម ចឹងកណា ច្បាំងនៅក្នុងរបស់យើងនឹងតែថាវាតងគ្រូបាត់ជាយើងបើកដៃឲ្យគេកងម៉ាយើងបើកដៃឲ្យគេយើងខុសឆ្គងអីចឹងទៅបានវាអាចចូលយើងធ្វើយើងបាន អូកណាយល់បងអញ្ចឹងមានន័យថាចេះកណាមិនដឹងថាយល់ត្រយល់ខុសត្រូវនេះបានន័យថាមរិញគង់វាភូមិទេវតាជំនាញផ្ទះគ្រូបាត់ជេគ្រូឧបជានឹងស្ទើរមានទូនទីរៀងខ្លួនប៉ុន្តែបើកណាពួកគាត់អត់នឹងខ្សោយនៅតែគេចូលបានអញ្ចឹងខ្សោយមកប្រហែលមិនខ្សោយថាកណាអត់សូវបានរៀបចំដាក់មានទឹកដាក់អីឲ្យខែបុណ្យខែទីក៏ថ្ងៃសិលហ្នឹងមិនរវល់កណាទុកចោលក៏មិនដែរនឹកនេះដល់គេអញ្ចឹងទៅក៏គេមិនរវល់មួយយើងទៅ វារវល់មួយយើងដែរ ហើយចឹងពួកហ្នឹងក៏ចូលមកសេរីទៅ ចូលសេរីហ្នឹង អូកណាបងកណាយល់ហើយមួយទៀតអង្គកណានៅមានសំណួរទៀតបងអញ្ចឹងនៅពេលដែលឧទាហរណ៍ថាចូលមកដល់ក្នុងផ្ទះរបស់យើងអញ្ចឹងនៅពេលដែលភូមិទេវតាឬក៏គ្រូបាជីបាក់ឲ្យចូលមកអញ្ចឹងអាចនិយាយថាចូលមកសកត់យើងក៏ចូលមកបញ្ចូលស័ព្ទយើងគឺអាក្រក់អីអញ្ចឹងទៅហ្នឹងតាមតែចិត្តគេហ្មងបងហ្នឹង អាហ្នឹងទៅស្រាប់តែគេបញ្ជាហើយបានន័យថាគេចូលបើយើងមហិញតុងវាក៏ចូលដៃមួយគេភូមិទេវតាក៏ចូលដៃមួយគេជំនាញផ្ទះក៏ចូលដៃមួយគេគ្រូបាជីក៏ហៅថាបុរាណគេហៅថាមន្តអាគមខ្មៅគេហៅថាគេធ្វើឈ្នានេះគ្នាគេថាយើងច្រើនតែមើលគ្រូគេដេញខែឆ្នាំទៅអឺថាអ្នកឯងខុសគ្រូបាជីដល់យើងទៅមើលខុសគ្រូបាត់ជាហើយស្រាប់គេគេប្រាប់ថាគ្រូបាត់ជាអ្នកឯងគេចងបាត់ហើយ កណា ថាយើងចាញ់សិល គេគេចងគ្រូយើងបានទៀត ណាគេចងតងសិលចងបានន័យថាតែគេមុនអាគមគេថាអូថាអូនឯងរៀនមុនអាគមខ្លាំងចេះខ្លាំងលើដូចយើងរៀនថ្នាក់ទី1ទី2អញ្ចឹង ណាបង យើងទៅថ្នាក់ទី1ស្រាប់គេរៀនដល់ថ្នាក់ទី3អញ្ចឹងគេចេះមុនអាគមខ្លាំងលើយើងកម្លាំងខ្លាំងគេយើងយើង កណាបង គេមានមហិទ្ធិឫទ្ធិលើយើងគេពិបាកធ្វើបាបយើងបានក ណាបងកណាកណានៅតែឆ្ងល់តែថាហើយចុះដល់តែពេលគេចូលមកតាមចិត្តអញ្ចឹងទៅអញ្ចឹងมันគ្រូបាក់ជាក៏កងមកយើងដូចគ្មានន័យបងអញ្ចឹងគ្រាន់តែថាមានតែសម្បកហ្នឹងបែរថាអត់មានខ្លាំងប្រកែឬក៏អាចជួយកូនចៅបានទេអញ្ចឹងគេចង់ចេញចង់ចូលតាមចិត្តអញ្ចឹងបានខ្ញុំលើសូគេនិយាយថាកាលពីមុនគឺមានគ្រូហ្នឹងថាគាត់ចេះខាងមន្តគុំខាងមេមត់ខាងអីអត់តែស្នៃស្នុកខាងមេមត់ទេអញ្ចឹងគាត់ចេះខាងព្រលឹងចេះបជាចេះអីដូចថាឧទាហរណ៍ថាមានអ្នកតាណាប្រកែដើមឈើណាមួយអញ្ចឹងអាយុឯង500ឆ្នាំ1000ឆ្នាំមកហើយតែអាចខាផៅព្រលឹងឬក៏ប្រើអ្នកតាហ្នឹងឲ្យតែធ្វើអីអ្នកណាប៉ោងពោះប៉ោងអីឬក៏ឈឺកាត់អីចឹងទៅដល់ចឹងទៅមានគ្រូសាមួយហ្នឹងគាត់ឆ្លោះគ្នាមួយនឹងគ្រូសាម្ខាងទៀតអញ្ចឹងគ្រូសាដែលឆ្លោះគ្នាមួយគេគាត់ទៅពឹងពាក់គ្រូហ្នឹងថាឲ្យធ្វើម៉េចឲ្យគ្រូសាហ្នឹងគាត់មានបញ្ហាឲ្យត្រូវអំពើត្រូវធ្វើអីចឹងទៅអញ្ចឹងគ្រូហ្នឹងក៏គាត់ធ្វើតាមដំណើរដោយដោះដូរដោយលុយកាក់អីចឹងកណាដឹងទេហើយប៉ុន្តែនៅខាងក្នុងផ្ទះគាត់ហ្នឹងមានគ្រូបាក់ជាហើយមានបាយសី7ថ្នាក់មានបាយសីព្រោះអ្នកដែលត្រូវបានគេធ្វើហ្នឹងក៏គាត់ហ្នឹងជឿដែរគាត់ទៅវត្តទៅវារាល់ថ្ងៃគាត់រៀបចំសែនព្រេនដល់ព្រះអង្គមិញថាព្រះអង្គសន្និកាថាបើសិនយើងទុកគេចោលអត់រៀបចំសែនព្រេនមិនដាក់ទឹកដាក់អីឲ្យមិនបោះសម្អាតថ្ងៃសិលថ្ងៃអីយើងពងើយកន្តើយចុះដល់ពេលគាត់មានរៀបចំអាសនៈគាត់6 7ជាន់គាត់រៀបមានទឹកមានសែនអីត្រឹមត្រូវហើយគ្រូបាក់ជាក៏សែនមរិញគង់វាជំនាញផ្ទះអីភូមិទេវតាសែនអស់ប៉ុន្តែនៅតែអាចចូលបានហើយដល់ពេលទៅចូលបានម្ដងក្នុងផ្ទះហើយចាប់ដើមធ្វើការចាប់ដើមនៅព្រះអង្គសន្និកាអញ្ចឹងចាប់ដើមចងគ្រូបាក់ជាចងអីហើយបានយើងដឹងតែអញ្ចឹងដោយសារតែនៅពេលដែលគេធ្វើអំពើគាត់ពេកពេលធ្វើអំពើគាត់ពេកទៅគាត់ទៅវត្តគាត់សំទោសគាត់ទៅពេទ្យគាត់ទៅពេទ្យបែរថាអត់មានឈឺអីទេគាត់ជាជំងឺស្ទះអារម្មណ៍ព្រោះអាការៈគាត់គឺគាត់ចិត្តស្រែកតែឯងធ្វើឲ្យកូនស្រីគាត់ហ្នឹងអាយុ22ឆ្នាំហ្នឹងនៅក្រមុំទេប៉ុន្តែចិត្តតែបើកភ្នែកធំធំឲ្យស្រែកស្រែកឲ្យយប់ឡើងម៉ោង12ម៉ោង1ស្រែកអស់ពីស្រែកឡើងលើដំបូលផ្ទះឡើងអីចឹងទៅកញ្ញាឯងកញ្ញាជើងទៅរំម្នាក់ឯងព្រមក្បាច់នេះក្បាច់នោះចឹងទៅទាំងគាត់ហ្នឹងស្អប់ការរំណាស់ហើយមួយទៀតគាត់អត់ចូលចិត្តនិយាយច្រើនតែគាត់និយាយពីនេះពីនោះហើយភ្នែកគាត់ធំធំសម្លក់ដឹងម៉ែនឹងឪទេហើយមួយទៀតគាត់ត្រឡប់ហូបរបស់អត់សូវឆ្អិនទេហូបរបស់យើងឆៅឆៅថារបៀបសាច់គោយើងនេះឈាមឈាមត្រូវយើងឈាមឈាមអញ្ចឹងទៅអញ្ចឹងទៅបានពុកម្ដាយគាត់នៅតែគិតថាមិនមែនជាជំងឺស្ទះអារម្មណ៍ទេអានេះកូនគាត់អត់ដែរអញ្ចឹងសោះពីមុនមកអញ្ ញ្ចឹងក៏យកទៅឲ្យលោកនៅវត្តផ្សេងផ្សេងលោកខ្លះក៏គាត់មិនសូវចេះលោកក៏ថាអាត្មាចេះទេអញ្ចឹងគាត់ថាប្រោះព្រំអីឲ្យផឹកទឹកមុនអីក៏អត់សូវបានផលដែរគាត់ថារៀងមកអន់អន់ក៏មានព្រះអង្គគាត់ក៏មិនសូវប្រកែរឿងហ្នឹងដែរ បាទ អញ្ចឹងទៅក៏មានគ្រូគ្រូនោះគឺវាថាគ្រូគេខាងនេះមកដែរព្រះអង្គ ណា គ្រូខាងផ្លូវក្នុងខាងទុះទាយក៏ខាងមើលអីចឹងដែរគណៈសូវដឹងទេគ្រូនោះក៏ទៅដល់ផ្ទះគ្រាន់តែពេលគាត់ទៅដល់ផ្ទះភ្លាមគាត់ថាបងផ្ទះណាដែលបន្ទប់ណាដែលកូនស្រីរបស់ឯងនៅអញ្ចឹងក៏គាត់ច្អល់ថានោះបន្ទប់នៅខាងក្នុងនោះតែពេលគាត់ដើរចូលទៅស្រាប់តែមកដើរមកតាមទេគាត់សួរថាបាយមិនចូលមកក៏មិនឯងខាងខ្ញុំអត់ចូលទេគ្រូចូលចោះអត់អីទេអញ្ចឹងគ្រូឆ្ងល់ភ្លាមក៏មកអត់ចូលមកភាសាម៉ែឯងខ្លាចព្រោះបន្ទប់កូនស្រីនេះគឺអងឹតងឹតមែនទែនធំនឹងឆ្អាបគាត់គ្រូចូលដល់ខាងក្នុងតិចគឺធំនឹងឆ្អាបមែនទែនហ្មងភាសាកូនហ្នឹងអាសាយករបស់មហូបហូបសល់ ដូចត្រីអត់តន់ឆ្អិនល្អយកត្រីមកទុកក្នុងបន្ទប់ហ្នឹងធំខ្លួនឆ្អាបងោក៏មានដែរចឹងលោកគ្រូក៏ដើរទៅខាងក្នុងក៏ធំខ្លួនឆ្អាបហើយគាត់ថាទៅក្នុងបន្ទប់មានគ្នាម្នាក់ក៏សួរម្ដាយចឹងឯងថាមានតែកូនស្រីគាត់មួយទេគាត់ថាអត់ទេខាងក្នុងច្រើនអ្នកនៅខាងក្នុងច្រើនអ្នកមិនមែនតែមួយទេតែម្ដាយរបស់កូនស្រីមើលក៏អត់ឃើញដែរគាត់ថាអត់ទេមានតែមួយទេលោកគ្រូមានតែមួយទេហើយកូនស្រីគាត់នៅខាងក្នុងហ្នឹងកម្រចេញក្រៅណាស់កម្រចេញក្នុងបន្ទប់ណាស់ដល់តែមានពេលខ្លះពួកគាត់ហ្នឹងយកច្បាក់ចងជើងទៀតហើយយកយកខ្សែកណាត់បិទមាត់ទៅសារកូនស្រែកហើយស្រែកខ្លាំងខ្លាំងហើយកម្លាំងរើរុះដៃសាសនាមុត មុតកបិតមុតអាស្អីគាត់រើបរិព្រះហ្នឹងក៏លហែករបស់ឯងអស់ឲ្យឈាមវិញណៃចឹងក៏ពុកដាក់ក្នុងឯងកូនចងច្បាក់ព្រះអង្គសារធ្វើចិត្តពេកនឹងធ្វើមកចងមួយខ្សែរឹងអីចឹងទៅហើយកូននោះនៅក្នុងតែឯងទេប៉ុន្តែគ្រូថាអត់ទេនៅខាងក្នុងគ្នាច្រើនណាស់មិនតែមួយទេបើមិននេះអស់មានចាស់មានក្មេងហើយនៅខាងក្នុងអត់បានទេអង្កត់គ្រប់ចឹងត្រូវតែបើកវាងនងត្រូវតែអីគេទ្វៀងត្រូវបិទទ្វៀងចេញអត់ឲ្យធ្វើទ្វៀងកន្លែងហ្នឹងទេត្រូវធ្វើទ្វៀងនៅកន្លែងផ្សេងអាសាទ្វៀងនៅទៅហ្នឹងគេប្រកាន់អីនៅប្រាសាទទ្វៀងគាត់ហ្នឹងអាមុខក៏អញ្ចឹងអាក្រោយក៏អញ្ចឹងអាក្រាក៏អញ្ចឹងទ្វៀង3 បាទ គឺធ្លាយមុខធ្លាយក្រោយគាត់ថារស់ស៊ីក៏អត់កើតពីអត់ចំហងសុយរបៀបចិនណាព្រះអង្គអញ្ចឹងទៅក៏ម្ដាយគាត់ថាអត់ទេបន្ទប់កូនស្រីគាត់ហ្នឹងនៅតែឯងទេអត់មានគ្នាទេហើយក៏ទ្វារហ្នឹងធ្វើមកយូរហើយអញ្ចឹងហើយគាត់ថាចោះកូនស្រីហ្នឹងថ្ងៃហ្នឹងគាត់ហូបបាយទឹកមិនថាបាយទឹកតយកឲ្យអត់អាចដើរមកហូបខ្លួនឯងបានទេតលើកបាយលើកទឹកទៅឲ្យដូចយើងមនុស្សឈឺអញ្ចឹងហើយបាយទឹកហ្នឹងគឺត្រូវរៀបចំឲ្យតាមគាត់ចង់បានគាត់ទាបាយគាត់ទាត្រីគាត់ទាមាន់ហើយអត់ឲ្យឆ្អិនឆ្អិននេះឲ្យល្មមល្មមគាត់ហែកហូបមាន់ស្ងោហ្មងគាត់ហែកហូបយកមកអញ្ចឹងទៅក៏គាត់ឃើញអាការៈបែបគាត់ថាមិនជាជំងឺសរសៃប្រសាទឬក៏ជាជំងឺស្ទាក់អារម្មណ៍ទេគឺជាពាក់ព័ន្ធនឹងអំពើហើយ ណា ដល់លោកគ្រូគាត់ថាកូនហ្នឹងត្រូវអំពើរបស់គេហើយត្រូវអំពើត្រូវធ្មប់គេហើយអញ្ចឹងតោះទៅដោះចេញបើដោះទេកូនហ្នឹងនៅលេងបានដែរលេងនៅហើយដល់ពេលអញ្ចឹងអស់ពីធ្វើអំពើធ្វើថាទៅដោះអំពើហ្នឹងក៏ពុកម្ដាយព្រមឲ្យយកកូនទៅថាទុកហ្នឹងក៏បានត្រូវយកកូនហ្នឹងចេញទៅអញ្ចឹងឲ្យបងប្អូនហ្នឹងជួយចាប់ស្រាប់តែព្រះអង្គឲ្យគ្នា3 4នាក់ចាប់អត់ឈ្នះទេកម្លាំងខ្លាំងណាស់ក្មេងស្រី22ឆ្នាំកម្លាំងដូចគោអញ្ចឹងចាប់អត់ឈ្នះទេអញ្ចឹងក៏ព្យាយាមចាប់កូនហ្នឹងទៅហើយគាត់ថាមិនមែនតែនៅក្នុងទុកកូនហ្នឹងមានណានៅកន្លែងគ្រូបាក់ជាយហ្នឹងនៅកន្លែងកងម៉ាហ្នឹងក៏មានដែរ ណា តែមិនមែនជាកងម៉ាទេតែតែពេលម្ដាយថាអត់ទេព្រះអង្គអត់ទេលោកគ្រូនេះរូបថតនេះរូបថតរបស់កងម៉ាគាត់ថាមិនមែនទេនៅហ្នឹងមិនមែនរូបថតហ្នឹងទេអ្នកផ្សេង ណា ពងអង្គុយហ្នឹងឲ្យសឡក់ខ្ញុំទៀតណាលោកគ្រូថាអញ្ចឹងគ្រូថាទៅពេលហើយក៏ម្ដាយថាលោកគ្រូឡើងទៅមើលទៅខាងលើទៅមើលក៏គ្រូថាមិនបាច់ទៅមើលទៀតទេខ្ញុំមិនមែនខ្លាចប៉ុន្តែខ្ញុំអត់ទៅមើលទេខ្ញុំឃើញអស់ហើយតាំងពីមុខមកដល់ក្រោយហ្នឹងនៅនៅទាំងអស់ប៉ុន្តែមិនមែនតិចអ្នកទេច្រើនអ្នកណាស់ហើយអត់មានគ្រូបាក់ជីណាទេហើយក៏គ្មានកងម៉ាណាដែរកងម៉ាឃើញនៅក្នុងគេចងជាប់ហើយចងគុលសអត់មានរឿងទៅណារួចទេ ណា អញ្ចឹងក៏មិនអាចឆ្ងល់ចុះមិនត្រូវចងបើយើងគោរពប្រតិបត្តិអីត្រឹមត្រូវអង្គក៏ត្រូវចងទើបលោកគ្រូហ្នឹងត្រឡប់មកវិញត្រឡប់មកវិញហើយក៏គាត់ប្រាប់ថាមានគ្រូគេហ្នឹងបកកែដូចគ្នាគេបានធ្វើមន្តអាគមខ្មៅហ្នឹងចងកងម៉ាចងគ្រូបាក់ជាយចងអីអស់ស្បីតែភូមិទេវតាស្បីតែជំនាញគេក៏ចងបានដែរ ណា ទៅពេលកណាឆ្ងល់ចុះមិនបានចងបានអញ្ចឹងព្រោះធម្មតាសិទ្ធិអ្នកមានបានអ្វីទាំងអស់មិនបានទៅចងបានងាយមែន ណា ដោយសារតែអ្នកដែលធ្វើនោះជាមនុស្សទេប៉ុន្តែគាត់មានវិជាថាមុនវិជាខ្លាំងមែនតើហ្មងអាចវិជាទៅអ្នកតាឲ្យចូលបានមុននឹងវិជាអ្នកតាចូលហ្នឹងត្រូវចងសិនលើដើម្បីអាចដោះបានហ្នឹងត្រូវតែឲ្យកូនហ្នឹងផឹកទឹកអីដែលគាត់គោឲ្យហ្នឹងហើយឲ្យកូនហ្នឹងទៅផ្ទះវិញទេឲ្យនៅនឹងសិនហើយឲ្យទៅដាំដើមដើមគេហៅដើមកណាចាំបានថាដើមរាំងសាបកណានឹងដើមមកនេះមកទេព្រោះកណាអាសានិយាយតាំងអ៊ីសុតមុននោះដើមរាំងសាបឲ្យដាំនៅមុខផ្ទះហើយឲ្យកូននឹងផឹកទឹកដែលគាត់គោឲ្យហ្នឹងហើយក៏បាត់ទៅព្រះអង្គតែកូនក្អួតមកវិញមានតាំងពីស្អីគេមានតែគោមានវិសមានស្អីស្អីដែលនៅក្នុងខ្លួនហ្នឹងហើយមានតាំងពីក្អែកមានតាំងពីអីទៀតស្រស់ស្រស់ថាគក់គក់ខ្នងមកហ្មងទាំងពេទ្យអេកូមើលអត់ឃើញអីទេតែគោនឹងក្អួតមកមានឈាមលីមួយនឹងក្អែកលីអីកណាស្ដាប់ឮមានអារម្មណ៍ថាស្ដាប់មួយផ្លែដូចជារឿងប្រឌិតមានអារម្មណ៍ថាអត់បានឃើញតភ្នែកតែរឿងហ្នឹងកណាបានឮសូរជាច្រើនលើកច្រើនសារហើយថ្ងៃនេះកណាចង់យករឿងអស់ហ្នឹងមកទូថ្វាយព្រះអង្គឲ្យព្រះអង្គបកស្រាយថាតើរឿងអញ្ចឹងពិតជាមានមែនអត់ហើយវាបដាមកអីបានជាអាចចងជំនាញផ្ទះចងអីបានគ្រប់យ៉ាងអស់អញ្ចឹងហើយអញ្ចឹងកងមកដូនតាយើងនៅក្នុងផ្ទះហ្នឹងបាននៅតែសបកហ្នឹងពេលខ្លះយើងខំសានព្រេងដែលថាបងប្អូនញាតិមិត្តយើងក៏ជាពុទ្ធបរិស័ទដែលខំទៅអុជធូបអូកងមកអូសូមជួយរកស៊ីមានបានឬក៏លោកតានេះលោកតានោះស្លាប់ទៅនេះជួយចៅយកអីផងគេតែបន់បន់ទៅអញ្ចឹងគេបន្លំហ្នឹងគេចេះតែបន្លំនៅហ្នឹងយើងចេះតែទានេះទីនោះអីយើងចេះតែសែននេះអីគេយើងតែមិនខុសនេះពីអ្នកតាអ្នកតាចង់នេះចង់នោះគ្រប់សពដល់ពេលទៅសែនទៅតែខុសមាត់ខុសកពិតគ្មានសោះហើយបើប្រខែម្លឹងម្លឹងណាឆ្ងល់ទេណាបើប្រខែម្លឹងម្លឹងចុះ នេះថ្ងៃឬសូតែយើងខុសមកតិចតួចដឹងអ្នកតាមកកាត់យើងហ៎អូដឹងតែព្រាយអីក៏បិសាចអីមកកាត់យើងហ៎ចុះអ្នកសៀមដែលឈ្លានពានទឹកដីខ្មែរអ្នកបាញ់គ្រាប់ចូលមកចុះអ្នកតាតាណាអស់ទៅគួរចុះព្រាយបិសាចតាណាអស់មិនគុំតែកាច់ពួកសៀមហ្នឹងមិនបានមិនបានជាយើងអឺអត់មានឃើញចេញមុខមកថាអូស៊ីម៉ៃឃើញមានទឹកដីអញទៅកាច់កអីសៀមទៅអត់មានឃើញចាច់អីសោះបាទហើយទៅណាអស់ទៅដល់ពេលយើងកណាឆ្ងល់មែនទែនកណាសូមទូព្រះអង្គជួយបកស្រាយកណា បាទអានេះវាបើយើងនិយាយទៅវាមានពីរផ្នែក កណាព្រះអង្គ បើយើងនិយាយទៅតាមពុទ្ធសាសនាថាមកពីកម្មក ណាព្រះអង្គ បើយើងនិយាយថាទៅតាមព្រហ្មញ្ញយើងថារឿងហ្នឹងវាមានពិតប្រាកដមែនគឺថារឿងអំពើខ្មោចព្រាយបិសាចហ្នឹងគឺរឿងពិតប្រាកដមែនដូចអូននិយាយថាកូនស្រីដែលស៊ីរបស់នៅឆៅឆៅអាហ្នឹងមិនមែនខ្មោចគឺព្រាយការព្រាយដូចយើងចំណាំថាព្រាយកតួងខៀវព្រាយក្បាល8ព្រាយអីវាស្ថិតព្រោះអាព្រាយហ្នឹងហើយដែលវាកើតហ្នឹងកើតទៅជាព្រាយហ្នឹងគឺពួកដែលងាប់តៃហោងដូចថាងាប់តៃហោងដូចថាដូចតាមផ្លូវពោះថ្នាក់ចរាចរណ៍អីហ្នឹងយូរយូរទៅវាប្រើដើរធ្វើគេលិចធ្វើកើតអញ្ចឹងទៅ ណាបង យូរយូរទៅខ្លាចជាព្រាយពួកអស់ហ្នឹងអត់ទៅចាប់ជាកើតទេអត់ទៅទៅជាព្រាយចាប់កើតកើតទេប៉ុន្តែបើនៅជាខ្មោចដូចថាយើងធ្វើបុណ្យតាមប្រពៃណីពុទ្ធសាសនាធ្វើបុណ្យទៅឲ្យទេអាហ្នឹងអាចមកចាប់ជាតិជាមនុស្សវិញបានបើដូចថាចូលហ្នឹងព្រាយបានន័យថាជំនាញផ្ទះដូចអូនថាកងកងមកគ្រូបាត់ជាភូមិទេវតារូបទេវតាគឺវាមិនខុសពីយើងមនុស្សលោកយើងនៅទេ ណាបង បានន័យថាមនុស្សលោកយើងមកយើងបាយមហូបអាហារយើងស៊ីមានគ្រប់គ្រាន់ហើយរួចមិនក៏នៅតែចាញ់កលគេចាញ់បោកគេគេអាចធ្វើបាបយើងគេអាចយកយើងទៅស្លាប់បានដោយសារយើងជឿទុកចិត្តគេមកលបួងធ្វើល្អអញ្ចឹងមុននឹងគេចូលមកយើងបោកយើងបានគេត្រូវយកអុយមកសែនយើងគេត្រូវធ្វើល្អរបៀបម៉េចធ្វើធ្វើម៉េចបានបានបានអាចឈប់បោកយើងបានណា ណាបង អញ្ចឹងអ្នកដែលអត់រូបក៏ដូច្នោះដែរគេត្រូវយកនុយអីមួយមកលួងដូចថាមិត្តភក្តិអញ្ចឹងយកយើងយកយើងយកយើងគេឲ្យស៊ីមកវាត្រូវសិលរបស់គេបាន អូ គេលបួងយ៉ាងដូចតែយើងនៅមនុស្សលោកយើងអញ្ចឹងចឹងអ្នកដែលវិញ្ញាណអ្នកស្លាប់ក៏យ៉ាងយើងសែនយើងព្រេនមែនប៉ុន្តែគាត់ចាញ់កលគេល្បិចគេដូចថាពួកអាក្រុមដែលអស់ហ្នឹងដូចគ្នាគេប្រើមកហ្នឹងគេលបួងមកមិត្តភក្តិនេះយ៉ាងយ៉ាងគេដូចថានៅខ្មែរនៅមនុស្សយើងគេថាមិត្តភក្តិស៊ីមិត្តភក្តិ ណាបង ទៅនោះគឺមិត្តភក្តិរាប់អានមិត្តភក្តិគឺស៊ីមិត្តភក្តិយ៉ាងដូចគ្នា អូបើតែវិញ្ញាណក៏មានការបោកប្រាស់ដែរបោកគ្នាឯងទៀត ដូចគ្នា ណាបង បាទ អញ្ចឹងបានន័យថាកុំមកជនតាដែលជួយយកបានក៏លោកចាញ់គេដែរ ចាញ់កលគេ ចាញ់កលគេដែរ បាទ អូ បាទ ពេលអញ្ចឹងទៅបានយើងនេះនាំគ្នាឲ្យធុំសែនតែឆ្ងល់អត់មានឃើញបានផលអីសោះមានឃើញគ្រប់អីត្រឹមត្រូវដែរតែអត់មានឃើញជួយអីសោះថាលោកចាញ់គេដែរ ចាញ់កលគេដែរ ណាបងអង្គហើយដល់ពេលអញ្ចឹងទៅគេចងគ្រូបាក់ជាចងអស់ទៅ អស់ទៅធ្វើបាក់យើងហើយ ត្មងទៅរកគ្រូស្រ័យវិញបានហ្នឹងមិនងាយទេ យើងវិនិច្ឆ័យអស់លេង ណាអស់លេង ដៃរបត់ជើងអស់លេង ណាបងអង្គអូបងប្អូនអរគ្នាអញ្ចឹងអ្នកដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីបរិបត្តិនេះទៅក្នុងអ៊ីពីសូតមួយនេះគឺជារឿងសំខាន់មែនទែនដែលព្រះអង្គបានបកស្រាយថាកុងម៉ាចរុចតាខ្សែចិនក៏ដោយខ្សែខ្មែរក៏ដោយបងប្អូនអរគ្នាពេលខ្លះមិនប្រកាសថាកុងម៉ាចរុចតាយើងអាចជួយយើងបានមិនស្រុងទេដោយសារតែគាត់នឹងក៏ត្រូវបានចាញ់កលគេដែរអញ្ចឹងពេលខ្លះបងប្អូនប្រយ័ត្នណាឲ្យធូបបាទថ្វាយគុំសាពះបាទសុំសេចក្តីសុខអីហ្នឹងសុំប្រាថ្នាចង់បាននេះបាននោះបានដូចចិត្តហើយជេរកុងម៉ាថាគ្មានជួយកូនជួនចៅជួនកាលយើងអត់ដឹងទេយើងត្រូវទៅរកខាងដែលគេចេះមើលថាគេមើលមើលព្រោះយើងធម្មតាហ្នឹងបើថត់ជនមើលអត់ឃើញទេ ឃើញទេ បាទអញ្ចឹងតោះតែយើងរកគ្រូរកមកដែលគេចេះហ្នឹងគេមើលឲ្យថាយើងខុសអីបានមកពីអីបានអញ្ចឹងបើគ្រូល្មមល្មមហ្នឹងមើលមិនឃើញអស់ទៀតតោះតែគ្រូហ្នឹងខ្លាំងមកមើលឃើញធ្លាយមុខធ្លាយក្រោយមិនដឹងថាអូនេះឥឡូវនេះយើងខុសចេះខុសចេះមកខុសទិសនេះបាទឬក៏យើងកុំមកយើងនេះធ្វើអីអាការទេគេចងគេអស់ហើយអញ្ចឹងត្រូវដោះរបៀបម៉េចទៅបានយើងទៅធ្វើតាមហ្នឹងអាចភាសាឡើងវិញអាចរកស៊ីធូធាជាមួយអីអញ្ចឹងទៅ បាទ កណាបង